everyone and everybody, ladies and gentlemen, welcome my channel again. Thank you for watching and listening all my video in channel Car Technology. I create channel Car Technology because I want to show about the car, new about the technical, how to repair car, a lot of the idea. So this video I have one new for to share everyone and everybody that pays the time for watching my video. So this video I show everyone about the Audi. Okay, the car is Audi. Audi is products of the Germany. Okay, Germany. Audi, in the Cambodia, they have a lot of other people they choose to buy Audi car. In Cambodia, A4, Q5, Q7, Q8. Okay, but a lot of. But now the Audi over 1 million must recall to the comeback factory because they have the problem, the technical, okay, the technology, okay, technology. So the Audi car is over 1 million recall to come back to the factory for repair for the customer. Yes, okay. ចឹងសួស្តីបងប្អូនអរគ្នាបាទយើងជួបគ្នាសាយថ្មីទៀតហើយតកតនៅព័ត៌មានរថយន្តឥឡូវនេះគឺលើកមុនបងប្អូនអលោកស្រីនាងកញ្ញាប្រកាសជាបានទស្សនាក្តីសណ្ដាប់រួចមកហើយតកតនៅព័ត៌មានរថយន្តគឺក្រុមហ៊ុន Toyota នេះបានប្រមូលរថយន្តរបស់ខ្លួននេះជាង 10000 ជាង 1 លានគ្រឿងដែរឲ្យវិលត្រឡប់បាទចូលទៅក្រុមហ៊ុនរបស់ត្រឡប់ចូលទៅនិយាយទៅចូលទៅ factory បានតែចូលទៅរោងចក្រវិញណាចូលទៅរោងចក្រវិញដើម្បីធ្វើការជួសជុលសងពីព្រោះដោយសារតែខូចបច្ចេកទេសឥឡូវនេះគឺមានក្រុមហ៊ុនរថយន្ត Audi ដែលជារថយន្តដ៏ល្បីបាទដែលជាបច្ចេកវិទ្យារបស់ប្រទេសអាល្លឺម៉ង់យើងដឹងហើយប្រទេសអាល្លឺម៉ង់គឺជាប្រទេសមួយដែលល្បីខាងប្រព័ន្ធបច្ចេកវិទ្យាគឺរថយន្ត Audi ហើយ Audi នេះគឺនៅប្រទេសកម្ពុជាគឺយើងមានប្រើច្រើនដែរគឺ Q7 Q អីហ្នឹងបាទ Q7 ឥឡូវចេញដល់ Q8 ហើយបាទអញ្ចឹងគឺតកតនឹងព័ត៌មានរថយន្ត Audi ជាង 1 លានគ្រឿងត្រូវកោះហៅឲ្យចូលឃ្លាំងបាទវិញជាបន្ទាន់អញ្ចឹងដូចសុភាសិតខ្មែរគេបានពោលថាដំរីជើង4គង់មានផ្្លាត់អញ្ចឹងអ្នកប្រាជ្ញចេះស្ទាត់បាទក៏មានផ្លេចយ៉ាងណាវិញបច្ចេកវិទ្យាក៏ចឹងដែរវាមានតែចន្លោះខ្វះខាតបន្តិចទួចជាមិនខានប៉ុន្តែគ្រាន់ថាអ្វីដែលជាកំហុសឆ្គងអ្វីដែលជាចន្លោះគេនឹងកែតម្រូវវាឡើងវិញហើយគេនឹងទទួលខុសត្រូវចំពោះផលិតផលរបស់គេផងដែរបាទដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបានធ្វើការអានជូននៅព័ត៌មាននេះឲ្យចែកជូនបងប្អូនអរគ្នាពីមុនបងប្អូនបានស្ដាប់មកហើយគឺតកតនឹងព័ត៌មានរថយន្ត Toyota ដែលប្រមូលរថយន្តរបស់ខ្លួននឹងជាង 1 លានគ្រឿងដែរចូលត្រឡប់ទៅរោងចក្រវិញឥឡូវនេះគឺព័ត៌មាន Audi វិញម្ដងបាទក្រុមហ៊ុន Audi បានប្រកាសកោះហៅម្ចាស់រថយន្តmodel A4 A5 បាទ Cabriolet និង Q5 series ឆ្នាំ 2011 ចឹងប្រមូលនឹងគឺពីឆ្នាំ 2016 ដល់ខែឧសភា 2011 ដល់ខែឧសភាឆ្នាំ 2015 ចឹងចន្លោះពីខែ 2011 ដល់ 2015 ទូទាំងពិភពលោកប្រមាណជា 1.27 លានគ្រឿងឲ្យវិលចូលឃ្លាំងជួសជុលវិញបាទចឹងមានបញ្ហាទេបានជាឲ្យវិលជួសជុលវិញឲ្យចូលឃ្លាំងវិញបាទការប្រកាសនេះកើតឡើងក្រោយពេលក្រុមហ៊ុនរកឃើញថាអាចមានហានិភ័យដោយសារកម្ដៅរបស់ខ្សែភ្ជាប់ទៅកាន់ដំណអគ្គិសនីនៃម៉ាស៊ីនកម្ដៅមានភាពកកិតខ្លាំងដល់ច្រេះដោយសារតែបញ្ហាហ្នឹងណាការចេញពីចលនានិងកំហុសឆ្គងនៃសមាសភាពបង្គំវានឹងបណ្ដាលឲ្យមានភ្លើងឆេះជាយថាហេតុម្លោះការហៅរថយន្តទាំងអស់ចូលឃ្លាំងវិញក្រុមហ៊ុននឹងបដូរឲ្យថ្មីនៅសមាសភាពបាទសមាសធាតុនៃម៉ាស៊ីនកម្ដៅបាទគាត់ចឹងគេបដូរឲ្យវិញណាបងប្អូន ក្រុមហ៊ុនអាល្លឺម៉ង់មួយនេះក៏បានណែនាំទៀតថាប្រសិនបើរថយន្តកំពុងធ្វើដំណើរតាមដងវិថីហើយធុងក្លិនផ្សែងប្រញាប់ចុះ
ចតភ្លាមរួចតំណែងតំណងទៅភ្នាក់ងារចែកចាយដែលនៅចិត្តលោកអ្នកបំផុតសរុបរួមរថយន្តដែលប៉ះពាល់មានចំនួន 875,000 គ្រឿងនៅអឺរ៉ុបហើយនឹង 250,000 គ្រឿងនៅអាមេរិកខាងជើងនិង 9,700 គ្រឿងនៅអាស៊ីបាទអញ្ចឹងដូចដែលខ្ញុំបានរៀបរាប់ហ្នឹងគឺដោយសារតែមូលហេតុដែលរថយន្ត Audi ជាង1លានគ្រឿងត្រូវបានកោះហៅឲ្យចូលឃ្លាំងវិញហ្នឹងគឺដោយសារតែចូលចាក់វិញគឺដោយសារតែមានបញ្ហាបច្ចេកទេសគឺតកតងទៅនឹងខ្សែភ្លើងបាទគឺសនីនៃម៉ាស៊ីនកម្ដៅបាទកម្ដៅបាទអញ្ចឹងគេនឹងធ្វើការជួសជុលសងអញ្ចឹងនៅសម្រាប់នៅប្រទេសកម្ពុជាយើងអ្នកដែលប្រើរថយន្តបាទមិនដែលប្រើយន្ត A4 A5 បាទ Cabriolet និង Q5 ស៊េរីឆ្នាំពី2011ដល់2015គឺត្រូវតែគឺក្រុមហ៊ុននឹងធ្វើការជួសជុលតកតងប្រព័ន្ធនេះសងវិញបាទនេះដោយសារតែកំហុសបច្ចេកទេសពីរោងចក្របាទអញ្ចឹងសិតតែមានបញ្ហាទាំងអស់គឺការក្រុមហ៊ុន Toyota ក៏មានបញ្ហាក្រុមហ៊ុន Audi ក៏មានឥឡូវនេះគឺ Audi មានបញ្ហាទៀតហើយគឺសិតតែមានទំនួលខុសត្រូវគ្នាអញ្ចឹងនេះគឺជាអ្វីដែលក្រុមហ៊ុនកាលណាគេផលិតរបស់គេអ្វីមួយមករបស់អ្វីមួយមកលក់នៅលើទីផ្សារគឺសិតតែមានទំនួលខុសត្រូវទាំងអស់បាទទំនួលខុសត្រូវទាំងអស់មិនថាក្រុមហ៊ុនណាឬក្រុមហ៊ុនណាទេបាទពីមុននេះយើងមានក្រុមហ៊ុន Toyota ឥឡូវនេះគឺក្រុមហ៊ុនអាឡឺម៉ង់បាទចឹងខ្ញុំសូមបញ្ចប់នៅព័ត៌មាននេះតំណឹងសិនចុះបាទតំណឹងចុះហើយខ្ញុំសង្ឃឹមថាបងប្អូនជួយ share នៅព័ត៌មាននេះឲ្យបានច្រើនណាដើម្បីឲ្យប្រជាជាពិសេសគឺបងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាបងប្អូនអ្នកមន្ត្រីកុងសីអង្គការកហបតីដែលជិះរថយន្ត Audi ចន្លោះពីឆ្នាំ2014ដល់2015ហ្នឹងគាត់បានដឹងផងដោយសារចន្លោះហ្នឹងគឺក្រុមហ៊ុនគេនឹងឲ្យត្រឡប់ចូលទៅទូពិនិត្យម្ដងទៀតហើយគេធ្វើការដោះដូរនៅប្រព័ន្ធនេះជូនតែម្ដងបាទគណៈពេលនេះខ្ញុំបាទសូមអរគុណច្រើនចំពោះការទស្សនានិងស្ដាប់របស់បងប្អូនហើយក៏សំខាន់តែអភ័យទោសផងដែររាល់កំហុសឆ្គងរបស់ខ្ញុំបាទបើសិនជាមានការអានឬអធិប្បាយដោយកំហុសឆ្គងប្រការណាមួយសូមអភ័យទោសខ្ញុំផងបាទសូមបាទគណៈពេលនេះខ្ញុំសូមជូនពរបងប្អូនជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនរកទទួលទានបានគ្រប់គ្នាសូមអរគុណសូមជម្រាបលា